ក្រសួងសុខាភិបាលនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19 ចំនួន9នាក់ខណៈជាសះស្បើយ9នាក់សូមជម្រាបថាក្រុមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី25ខែវិច្ឆិកាកម្ពុជារកឃើញអ្នកឆ្លងកូវីដ-19 សរុបចំនួន 138,055 នាក់អ្នកជាសះស្បើយសរុបចំនួន 134,963 នាក់ស្លាប់សរុបចំនួន 3,056 នាក់